បងប្អូនវិលមកសារជាថ្មីជាមួយទៀតហើយជាមួយនឹងការអានសិល្បៈប្រវាសកម្ពុជាដែលជាអតរបត្តវិភាគនៅបង្រៀននៅសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈក៏ដូចជាមហាវិទ្យាល័យបរារវិជាដោយសបមួយដងយើងអាន modal ចំណុចប្រវត្តិសរយោបរបានទី1ក្នុងសម័យកាលប្រវត្តិអញ្ចឹងថាតើនៅក្នុងសិទ្ធអតរបត្តមូលនៅបង្រៀនពីអ្វីបឋមទៀតអញ្ចឹងយើងអាចរងចាំស្ដាប់នៅពេលបន្ទិចនេះតែម្ដង នេះសក់មួយដងច្បាប់របស់ខ្ញុំខ្ញុំបានរៀបរាប់នៅក្នុងវីដេអូមុនមុនអស់ហើយអញ្ចឹងអ្នកស្ដាប់ទាំងអស់នេះក៏អាចយល់អំពីយើងការអានរបស់ខ្ញុំនេះដូចគ្នារដំស�តោទិដម1ឋាន ಮಂತ್ರಿ និងពួករាជការបានរីករលាស់យ៉ាងឆាប់រហ័សរយៈការ200ឆ្នាំជាពិសេសនៅដំរីកប្រប័តរីចិនត្រវរម័នពួកមន្ត្រីទាំងនោះបានអភិវឌ្ឍដំណំរសនៅក្នុងបានទ្រតារលោកភូមិសកច្រើនមកដល់រីកប្រប័តជីវរម័នទី5ពួកគេបានស្ថាបនាប្រជាជាតិច្រើន ជាងស្ដាច់មកយើងព្រាបទាបទៅនឹងរាជប្រប័តអន្តរវរម័ននឹងយសាវរម័នអํานាយពួកមន្ត្រីនឹងត្រូវសម្បត្តិពួកសាសនាពួកគេផែលោះស្ដាច់ទៅទៀតពួកគេក៏បានប្រគល់បញ្ចេងគ្នាដើម្បីត្រួតត្រានទឹកដីនឹងឋានៈតំណែងមន្ត្រីផងដែរសូមខ្ញុំសូមបន្តែមព័ត៌មានមួយចំនួនអំពីការរត់ដោះតំណែងពួកមន្ត្រីនឹងរាជការក្រៅរាជប្រប័តអន្តរវរម័ន ការរីលួចអំណាចកណ្ដាលជាសញ្ញានមួយបញ្ជាក់ថារដ្ឋកំពុងរៀបចំយ៉ាងពិតប្រាកដខុសពីរដ្ឋឬក៏ស្រុកតូចតាចដែលគ្រប់គ្រងដោយស្អិតត្រាច់ប្រសិនបើថាការយឡ័យរដ្ឋបាលសំខាន់ៗទាំងអស់នោះមានតែគ្រូសាស្ដាច់ប្រង្រីកនិងដឹកនាំការងារនោះมันអាចជារដ្ឋទេរដ្ឋមួយចាប់រៀបចំឡើងនៅពេលដែលមន្ត្រីជាច្រើនត្រូវបានតែងតាំងឲ្យដឹកនាំការងារពិសេសៗតាមផ្នែកហើយអ្នកទាំងនោះមិនមែនជាមនុស្សនៅក្នុងរាជរងពិតប្រាកដប្រកាស ដំណើរបែបនេះចាប់ផ្ដើមនៅចុងសតវតីទី7រាជព្រះបាទជ័យវរ្ម័នទី1ជិះលើដំបងដែលពួកយើងបានឃើញមន្ត្រីជំនាញត្រាក់គពស់មួយចំនួនមិនមែនជាអ្នកដឹកនាំតាមនមន្តដូចជាប៉ੌញទីក្នុងសតវតីទី8ក្រោយរាជព្រះបាទជ័យវរ្ម័នទី1ដល់រហូតដល់រាជព្រះបាទអន្តរវរ្ម័នទី1នៅរលុះជាសម័យកាលដែលគេបានអាចធ្វើអ្វីយកជាអំណាចអំណាងណាមួយបានតែដោយសារខ្វះស្លាយចរិត យ៉ាងណាក៏ដោយចាប់ពីរាជប្របាត្រឥន្ទ្រវរម័នមានការកែឡាងនៅចំនួន ਮੰ ត្រ័យឧត្តរប្រកាសខ្ញុំមានមូលអំពីការរុត់លាស់អង្គនីយសតវតី10ខ្ញុំបានលើកឡើងអំពីចំណាយតំណែងថ្មីៗមួយចំនួននៅបានគៀបដែលត្រូវបានគៀបប្រាប្រាសនីសតវតី9ហើយតំណែងទាំងនោះសំខាន់នៅសតវតី10ទី11ប៉ុន្តែខ្ញុំពុំបានយកចិត្តទុកដាក់លើតំណែងដែលមាននៅក្នុងដែលមាននៅរបស់ ਮੰ ត្រ័យពោះខ្ពស់ជាងគេមួយចំនួនដែលមានប្រយោជន៍ឲ្យយើងយល់ពីការ realize សបតាថ្មីនៅអង្គការក្រោយងារសាស្ត្រនីសាស្ត្រវត្តិ9អស់សុំអភ័យទោសផងរបស់សាស្ត្រតែមួយយ៉ានេះមិនដឹងកាត់អីដែរនៅពេលដែលចាប់ផ្ដើមអានគឺភាទឹកងាត់ចាញ់ទឹកងាត់មកតែម្ដងដូច្នេះធ្វើឲ្យការអានហីងចាប់នៅពេលអូក្រៅពីតម្លိုင်းស្អាតក្រៅពីតម្លိုင်းថាខណ្ឌាលមានក៏មួយងារថ្មីជាវាសាខ្មែរនិងមានមន្ត្រីថាខ្ពស់បំផុតដូចជារវត្តមន្ត្រីជាចាងទៀត មានក្រុមងាយជាភាសាសំស្ក្រឹតដែលគេប្រមប្រទេសເຄີຍមានក្នុងសាលាចឹកសម័យមុននៅកោតិក្រុមងាយទាំងនោះពីពេលនេះក្រៅពីតម្លៃថាកណ្ដាដែលមានក្រុមងាយថ្មីជាភាសាខ្មែរនៅមានមន្ត្រីត្រាក់គូបំផុតដោយរដ្ឋមន្ត្រីជាចានទីមានក្រុមងាយជាភាសាសំស្ក្រឹតដែលគេប្រមប្រទេសເຄີຍមានក្នុងសាលាចឹកសម័យមុននៅកោតិក្រុមងាយទាំងនោះរួមមានដូចជាបរោហិតរិជបរោហិតកុរុរិជកុរុហោតានឹងអាចារ្យជាច្រាមប្រភេទ លុះមងងៀងនេះមានប្រភពដើមមកពីឥណ្ឌាដែលមានចំណុចដណ្ដប់ជាមួយពិធីបុណ្យសាសនាប៉ុន្តែនៅឥណ្ឌានោះវិញពួកនោះបានចាត់ប្រំធ្វើនយោបាយក្រៅសាសនាដូចគ្នានេះដែរមុនពេលដែលខ្មែរខ្មែរយកមកប្រើមានន័យថាយើងមិនអាចចាត់បញ្ចូលពួកគេនោះថាជា ಮಂತ್ರಿ សាសនាប៉ុណ្ណោះទេពួកគេធ្វើសកម្មភាពនយោបាយដូចគ្នាហើយកណៈមួយបែបទៀតនេះពួកនោះដែលកាន់គ្រប់ដែលកាន់គ្រប់មងងៀងទាំងនោះ ពួកគេអះអាងថាមានពុយពងជាអ្នកមានបុនស័ក្តិពុះតាំងពីមុនរាជប្របាជជ័យវរម័នទី2ដែលគ្រូ copy ឈ្មោះសាររបស់ពួកវាឡពួកគេពុំបានអះអាងថាបានចាប់ផ្ដើមឆ្នាំភាពនយោបាយជាមួយប្របាជជ័យវរម័នទី2ទេការអះអាងរបស់គេគឺថាគ្រូសាស្ត្រពួកគេមានអំណាចខ្លាំងពុះរួចទៅហើយគឺស្ងតតែស្មើព្រះមហាស័ក្តិផ្អោតាំងចាស់ជាងគេគឺមានក្នុងស្លាវចត្រ K 806 9លើយអម្ពីមនុស្សម្នាក់ជាគ្រូរបស់ប្របាជអិនត្រវរម័ន មានចំណុចថាសេវាសោមក្នុងប្រតិភិសា3ជន្ទនេះសិលាជន្ទនេះបាននិយាយថាគាត់គឺជារីនតារបស់ប្របាជជយិន្ទ្រាថាបតីវរម័នដែលត្រូវជាព្រះមេតុកដែលត្រូវជាព្រះមេតតារបស់ប្របាជជយវរម័នទី2បើដូចខ្ញុំស្មានសេវាសោមតាំងពីកុសាឫចុងរោមានចំណាស់ជាងគេរបស់ប្របាជជយវរម័នទី2ក្នុងប្រតិភិសាខ្មែរនៃសិលាជន្ទរបស់គាត់តំណែងរបស់គាត់គឺជាមរតេ ដែលបន្តទម្លាប់តាំងពីសាសនាទី7ដែលពេលមកតេងទំនងជាមន្ត្រីគ្រប់អំណាចរបស់ប្រះមហាក្សត្រទី2ប៉ောင်းដែលជាអ្នកដឹកនាំក្នុងស្រុកតាំងពីបរាណមនុស្សប្រភេទនោះម្នាក់ផ្សេងទៀតគឺបររហតរបស់ប្រជាអន្តរវរ្ម័នឈ្មោះនេវាសកវិស្នាជិររបស់គាត់ក៏បាននិយាយដែលថាគាត់មានពូជពងជាគ្រូសាស្ត្រសំខាន់មួយតាំងពីមុនរីបប្រជាជេវរ្ម័នទី2ស្នាជិររបស់ប្រជាយសោវរ្ម័នពុំមាននយោជច្បាស់អំពីតម្លៃមន្ត្រីគ្រប់ពូពអំនេះទី ពីឯកសារពីរឿងដែរពាក់ព័ន្ធនឹងប្រះអង្គផ្ទាល់នឹងប្រះអង្គជាអ្នកអគិចារម្នាក់ដែលមានឈ្មោះក្នុងសាលាច្រកខ្ញុំជាមេតបស្រីជាយឺតយុត់ដែលគាត់បានវិបង្ក្រាបពួកចម្ប៉ាហើយមានម្នាក់ទៀតឈ្មោះសោមផាលជារដ្ឋមន្ត្រីហើយកូនប្រុសរបស់គាត់មានឋានៈជាមន្ត្រីម្នាក់ដែរនៅក្នុងជំនាន់ក្រោយក្នុងរាជប្រบาทហាសរវលម័នដែលជាបត្រារបស់ប្រบาทយូសាវរម័នជាការគួរចាប់អារម្មណ៍ក្នុងរជ្ជកាលប្រบาทជ័យរវលម័នទី4ព្រោះជាសម័យកាលមួយគត់ដែលមានសាលាច្រក ដែលជាអពីកំរងតេញជគត់ដរិជឬកំរងតេញអាញ់ដរិជលើកលែងតែសិលាច្រកស្ដុកក៏ធំនៅសិលាច្រកបាយ័នក្នុងរាជប្របាជយុវរមន្តទី7មន្ត្រីថាគូខ្លះរបស់ប្របាជយុវរមន្តទី4នោះជាមរតេញសិក្ខាវន្ទុបក្រោយមួយនំនិងមរតេញអាចារបររហិតពួកគេតាំងពីអ្នកនេះមានសម្រាប់ទ្រង់ជាមួយនឹងកំរងតេញជគត់ដរិជគួរឲ្យគាត់សមគួរទៅលើអសបត1ចុងក្រោយរបស់លោកសេដេសដែលគាត់បានស្នើថាកំរងតេញជគត់ដរិជ ចាប់ផ្ដើមតាំងតើពីរាជ្យប្របាជវរមន្ទី4មិនមែនគឺរាជ្យប្របាជវរមន្ទី2ទេបាទដូចប៉ុដូចនេះម៉ែនសិលាជរស្ដុកសិលាជរស្ដុកក៏ថមមួយផ្នែកអំ bou គ្រាន់តែជាខោសនាអំពីគ្រួសារគេប៉ុណោះមិនមែនជាប្រវត្តិសាស្ត្រពិតនោះទេនៅក្នុងរាជ្យប្របាជរាជិនត្រៈវរមន្ណមានសំនងថ្មីថ្មីជាច្រើននៅក្នុងសិដិថាសំនងទាំងនោះបានមកពីការអបធម្មរបស់ពួកម न्त्री ព្រៀមដែលមេត្រៈពោះពួរ copy rich សម័យមុនមុនដែលពេលនោះប្រជាហាស័តគឺជាអ្នកស្ថាប័ន ជាជាស្ថាប័នរាជកោរៀបចំចែកចាយសម្ដងដល់ល្បីលបាយមានត្រូវថ្មីថ្មីដែលមានក្រុមមងាខ្ពស់បំផុតក្នុងរាជព្រះបាទជេនត្រៈបរម័នគេហៅថារាជកលមហា ಮಂತ್ರಿ រដ្ឋមន្ត្រីដ៏ធំក្នុងព្រះសារជាវងហើយមានការិយាល័យបន្តក្រោមរាជព្រះបាទជេប្របាទទី5ទូចយ៉ាងណាគេមិនដឹងថាមកស្អីទាំងនោះមកពីព្រះស័ក្តិអនុហាតីមន្ត្រីចាំមន្ត្រីផ្សេងទៀតមានក្រុមមងាជីភាសាសំស្ក្រឹតហៅថាហោតតាជាសិស្សរបស់សិវៈសោមដែលជីក៏រូប របបព្រះបាទអន្តរវរ្ម័នដូចដែលខ្ញុំបានលើកឡើងខាងលើហើយគាត់មានឋានៈតំណែងជាប្រភេទស្ដេចមន្ត្រីថាហួសផ្សេងទៀតនៅក្នុងរាជព្រះបាទរាជិន្ទរវរ្ម័នមានក្រុមមង្គលដូចជារតានរតានស្រីនិងព្រះរតានរាជព្រះបាទអន្តរវរ្ម័នដល់រាជិន្ទរវរ្ម័នយូរតែឃើញមានការបែងចែកទឹកដីគ្រប់គ្រងជាតំបន់ធំធំដែលគេឲ្យឈ្មោះថាប្រមាណនិងវិស័យក្នុងសិលាច្រកសំបីមុននៅកោពាកប្រមាណមានលេខឡើងតែម្ដងគ្រុតក្នុងសិលាច្រក K100 7នៅព្រៃវែងប្រហាសាស្ត្រទី7អាយពាក្យវិស័យមិនត្រូវបានគិតស្គាល់ទេរហូតដល់សាស្ត្រទី10លោកខ្លូសាំងបានស្នើថាប្រ aband រាជិន្ទរវរ្ម័នបានចាប់កែតម្រង់ប្រព័ន្ធរដ្ឋបាលសំខាន់មួយពាក់ព័ន្ធចលនាកាត់អន្តរអាហារជាតិបុរាណនៅទីជិះខេតដាច់គេហៅថាវិស័យដែលមុននោះមិនទាន់មាននោះទេនោះមិនមែនជាការពិតទេទោះបីជាមានស្លាកជ្រុកវិស័យជាច្រើនពីរាជប្រ aband រាជិន្ទរវរ្ម័នក្នុងក្រជិតក្រោយក្នុងក៏ដូចទោះជាយ៉ាងណាក៏ឯងស្លាកជ្រុក K 600 97នៅអូបុនភៀអេសានប្រទេសថៃព្រំរីបស្ដេចអេសានវរម័នជាបត្រាព្រះបានយុសសំវរម័នចារឹកអំពីតំបន់វិស័យនៅធរមៈបុរានេះជាការលេចឡើងដំបូងនៅពាករដ្ឋបាលវិស័យពាកវិស័យនេះទោះបីជាមិនបានមកចាក់អំពីឈ្មោះក៏ដោយគេគឺធ្លាប់មាននៅក្នុងសារាចរឹកមួយចំនួនផ្សេងទៀតមុនរីបប្របတ်រីចចន្ទកវរម័នដែលចារឹកអំពីវត្តមានរបស់ខ្លន់វិស័យស្ដេចត្រាញ់នៅវិស័យដូច្នេះតំបន់តែគេឲ្យឈ្មោះថាវិស័យចឹងនោះ ក៏មានរੂចទៅហៅនៅក្នុងរឿងប្រវត្តិអេសានវរមន្តីទី2និងជ័យវរមន្តីទី4ហើយក៏មាននិយាយដែរនៅក្នុងស្លាជើងប្រវត្តិជ័យវរមន្តីទី4នៅកោះកែភពដូចគ្នាទို့បែបខ្ញុំពុំតន់រាប់ឲ្យច្បាស់លាស់ខ្ញុំក៏បានជួប២តនេះយះហត់ដែរក៏23វិស័យ21ប្រមាណដែរក្នុងចំណោមនោះមាន8ប្រមាណដូចជាអមុកខបុរៈភិមៈបុរៈអន្តរៈបុរៈជេនតារាញ់មលិញភូរវៈទិសឫសថាបុរៈនិងសន្ទុកដែលជាប្រមាណ នៅវិស័យផងក្នុងចំណោមខដ្ឋតាងនីតិតាងអំណាចបុរាណនេះបុរាណវិស័យគឺគេเคยមានតែធរមៈបុរៈអន្តរៈបុរៈមលិងឬក៏មលេងនឹងវិយធៈបុរៈប៉ុណ្ណោះប៉ុន្តែមានអាណាចក្របុរាណមួយគឺសំភពបុរៈដែលគេហៅថាប្រមាណក្នុងសិលាចរកខេមរយ25ដូច្នេះទិដ្ឋស្ដីលោកក្លូសាក់ قوم តាន់ត្រឹមត្រូវល្អទីយើងប្រហែលជាគ្រាន់តែឲ្យនិយាយថាអំណបត្តិសំខាន់សំខាន់មួយចំនួនត្រូវបានគេហៅថាប្រមាណក្នុងវិស័យនៅសតវត្សរ៍ទី10ហើយប្រហែលមានន័យថា ក៏ឡាយតលុបានគ្រប់គ្រងដោយម न्त्री ដែលបានត任តាំងពីររដ្ឋាភិបាលមិនឈឹមមិនមែនជាស្អិតតាំងនៅទីនោះទីគោល mong ងារខ្លាញ់វិស័យគេស្គាល់រួចទៅហើយតែគេមិនតាន់ស្គាល់ខ្លាញ់ប្រមាណទីដូច្នេះតំរងពីរប្រភេទនេះប្រហែលជាមានប្រព័ន្ធគ្រប់គ្រងរដ្ឋាភិបាលខុសគ្នាក្នុងរៀបប្របាត់ជារដ្ឋមន្ត្រី5ក្រៅពីរជិគលមហាម न्त्री មានម न्त्री សំខាន់ជាងគេគឺគរុរបស់ព្រះមហាវັດឈ្មោះយាវរឹកហាររៈ ត្រាចរោងរបស់គាត់ K842 និយាយថាគាត់មានខ្សែឆ្ល ্লাই ខាងមកដៃតតគួយពីប្របាទអន្តរវរ្ម័នយុសោវរ្ម័ននិងហាសរវរ្ម័នសូមមើលតារាងខាងក្រោមគាត់មានក្រុមមង្គយថាស្ដេចអញផងដែរដែលជាក្រុមមង្គយថ្មីក្រោយរាជប្របាទជ័យវរ្ម័នទី2ដូច្នេះក្នុងរាជប្របាទអន្តរវរ្ម័នដល់រាជប្របាទសូរ្យវរ្ម័នទី1យះហត់ក៏មានក្រុមមន្ត្រីឋានទីផ្សេងគ្នាមួយក្រុមគេຈັດទុកឋានៈខ្លួនឯង តើតែស្មារងព្រះជាហើយខ្លួនសារសំខាន់តាំងពីមុនរាជប្រ aband ជាបរមណ្ឌទី2ឬក្រុមទៀតជាខ្លួនសារបានអះអង្ថាពួកគេបានចាប់ផ្តើមសកម្មភាពក្នុងពេលជាមួយប្រ aband ជាបរមណ្ឌទី2ហើយពួកគេច្រើនមានក្រុមងាយថ្មីជាវ៉ាតឡរជ្ជកាលប្រ aband សូរយៈបរមណ្ឌទី1បានចាប់ផ្តើមជាមួយសង្ឃឿនស៊ីវិលមួយយ៉ាងធំនេះតាមសត្តមតិទី11ដោយព្រះអង្គផ្ទាល់ជាមួយអង្គស្ដេចវិរៈបរមណ្ឌប្រហែលក្នុងពេលប្រ aband ឧតិយត្តទី1ស្នងរាជបន្ទាប់ពីប្រ aband ជាបរមណ្ឌទី5ក្នុងឆ្នាំ1101 ដូចនេះសង្គ្រាមលំបងប្រះកាត់ឡើងរបៀបបពុះ3ក្រមក្នុងខាងប្របាទឧទយទេពវរម័នជាមួយនឹងអ្នកដឹកនាំគរសាមន្ត្រី2ក្រមគ្មានមេជិលីនីមស្ទាំងតតិពងច្បាស់លាស់ទេតាមប្របាទសោយយៈវរម័នតិសោយយៈវរម័ននិងជ័យវីរៈវរម័នប្រជាជាដាច់តាំងពីអង្គនេះស្ថិតនៅក្រៅខ្សែរជ្ជព័ន្ធសំខាន់ពេរីយប្របាទជ័យវរម័នទី2ដល់ជ័យវរម័នទី5ស្លាយស្រើរបស់គរសាសំខាន់មួយ ហើយជិះបង្ហាញថាប្របាទសូរ្យៈវរម័នជាមនុស្សនៅក្នុងព្រះសាននោះហើយព្រះសាននោះបានអង្កថាគេចំណែកបន្តទៅយឹតខံមេដារបស់ស្ដេចអិនត្រៈវរម័នគឺប្របាទរត្នៈវរម័នរត្នៈវរម័ននេះមិនមែនជារត្នៈវរម័នក្នុងស代ភូសម័យភូណនទេប៉ុន្តែគឺជាស្ដេចមួយអង្គនៅសតវតី8ស្រដៀងស្រុកទីទៀតបានភ្ជាប់ចំណែកទំនងជាមួយប្របាទសូរ្យៈវរម័នជាមួយព្រះសានខံមេដារបស់ស្ដេចអិនត្រៈវរម័នអង្គដែរដូច្នេះប្របាទសូរ្យៈវរម័នប្រហែលជាម មានប្រវត្តិចាស់ជាងព្រះស័ក្តិឯកទើបតែចាប់ដើមស្ថាបភិបិរីប្របាតជ័យវរមន្ទីទី2គ្មានកំណត់ហេតុអំពីគ្រួសារគ្រួនៃប្របាតជ័យវិរៈវរមន្ណនៅទៅដំណរគ្រួសារនេះនោះទេប៉ុន្តែក្នុងចំណងស្ថាបត្រឹកប្រសាករប័នឆ្នាំ921ក៏មានប្រលានស្ដេចជ័យវិរៈវរមន្ណដែរដែលមានភ្ជាប់ជាមួយគ្រងងាយឲ្យឈ្មោះថាក្រុមស្តេចអញស្រីដែលប្រហែលជាបៃតាឬប្រជាកោស្ដេចជ័យវិរៈវរមន្ណក្នុងឆ្នាំជឹកពាកខ្លះពាកកំស្តេចអញមានថាប្រអង្គម្ចាស់ប្រស ២២ឬ៣ចំនាន់មកហើយនោះគឺជាផតតាមនៃតំណែងគពស់របស់ប្របាទជ័យវរមន្ដមុនទៅប្រអង្គឡាំងក្រុងរីប្រវត្តិពីទូដំបងដែលសរសាពីប្របាទសូយៈវរមន្ដដូចជាលោកសដេសនិងភីលីបឫកបានគាត់ថាប្រអង្គជិះស្អិតចំបាំងវិទទឹកដីមួយប្រអង្គយាមមកពីឧបតិភម៉ាឡេនេះជាហេតុផលនៃសង្គ្រាមនៃការឈ្លានពានទឹកដីពីបរទេសលើកម្ពុជាមូលហេតុឲ្យគេជឿថាប្រអង្គមិត្តរៈធម៌ជន់ក្នុងនងរបស់ម៉ាឡេដំបងរបស់ប្រអង្គមានកលមងាកំដូន ដែលលោកសុដេស្បានគិតថាមកពាក្យម៉ាឡេសាម៉ាឡេស៊ីថាតូនដែលស្មានថាលោកម្ចាស់មួយយ៉ាងទៀតដោយសារគេជឿថាប្រាប់អសយវរ man ទី1ជាស្ដេចកណ្ដុងពុទ្ធសាសនាហើយពុទ្ធសាសនានៅពេលនោះបានដកទឹះពីតំបន់ស៊ូម៉ាត្រានៅឧបទ្វីបម៉ាឡេក្រឡេកមកលោកសុដេស្បានដឹងថាកំតូននៅសម័យមុនអង្គរបានគេសរសេរជីតកំតូនដែលជាពាក្យខ្មែរហើយប្រហែលជាចង់នយពីការបន្តរីតិជាតិខាងស្រី តោនតូមស្មានពីខ្វាយថ្មីថាដូនដូច្នេះគ្មានធនដំណងឲ្យជាមួយនឹងម៉ាឡេស៊ីទីក្រៅពីនោះគេអាចដឹងទៀតថាក្រុមមងងេកំតូនជួនកាលមានស្ដេចមុនរីបប្របັດសោយៈវរមន្ដប្រើផងដែរឧទាហរណ៍ស្ដេចបរមេស្វរៈក្នុងសារាចរឹក K 956ដែលលោកសិដិសបានឲ្យកាសប្រឆេទប្រាប់ថាសិលាកោរីបប្របັດយូសៅវរមន្ដហើយប្របັດយូសៅវរមន្ដមាននៅនិយាយនៅក្នុងសារាចរឹក K 158សារាចរឹកក្នុងរីបប្របັດជីវិរៈវរមន្ដ1000 3ក្រៅរៀបប្របាទសូរ្យៈវរម័នគមីពាកកំតូនគំតូនក្រៅរៀបប្របាទសូរ្យៈវរម័នពាកកំតូនក៏เคยមានក្នុងក្រុមមងៀប្របាទអតីយៈទឹកវរម័នទី1ហងដែរយើងមិនដឹងថាហើយបានជិះគេប្រើក្រុមមងៀនេះទេហើយគេហើយក៏មិនដឹងដែរថាតើគេចង់និយាយអ្វីធ្នាក់នរជាមួយនឹងក្រុមស្រីស្រីឬក៏ជាមួយនឹងស្រីក្រុមមងៀប្របាទសូរ្យៈវរម័នទី1 នៅក្នុងរាជវង្សពីសម័យក្រោយរជ្ជកាលព្រះបាទសូរ្យវរ្ម័នទី2ខ្ញុំបានបញ្យល់ថាមានអំណាចដំណាក់ការរៀបរួលនៅក្នុងក្រមងាស្ដេចហើយពីសម័យកាលមួយទៅសម័យកាលមួយមហាសត្វបានបានបន្ថែមពីទៀតថ្មីទៅលើក្រមងារបស់ព្រះអង្គដើម្បីឲ្យមើលឃើញថាក្រមងានេះខ្ពស់ជាងក្រមងាស្ដេចអង្គមុនៗទៅទៀតចំពោះព្រះបាទសូរ្យវរ្ម័នក្រោយពីកំតូនមានពីបពិសេសថ្មីៗផ្សេងទៀតនៅក្នុងក្រមងាព្រះអង្គហើយក្នុងស្លាកជើងផ្សេងគ្នាទៀតរបស់ព្រះអង្គក៏មានក្រមងាផ្សេងៗ ជាឧទាហរណ៍សារចរងញីពីព្រះអង្គដំបូងគឺ K153 ចរងក្នុងគឺ Subscribe 1000 1001ព្រះអង្គមានក្រុមញាតិ ha ព្រះករណាប្រាសាទដល់ទូលីប្របាទកំរត់ទេញអៃស្រីសូរយៈបារម្ភទីបសារចំណងបងមួយទៀត K125 នៅជិតក៏ចេះព្រះអង្គមានក្រុមញាតិ ha ទូលីប្របាទទូលីជឿព្រះកំរត់ទេញបារម្ភពិតសារចរងដល់ដែរ clear ផ្សេងទៀតគេបានហៅព្រះអង្គថាកំរត់ទេញកំតូនអៃ សារាចរនេះទូបីជាពុំមានចារឹកប្របព្រះនាមសូរយៈវរមន្តេវៈផ្ទន្តែការប៉ុណ្ណោះគឺគេប្រកបជានាមពីរត្រង់ក្នុងស្លាជ្រៅ K440 68ប្រអាចមានកំណងងារថាព្រះបាទព្រះករត្នេយ៍អញ្រៃសូរយៈវរមៈទេវៈព្រះករុណាប្រសាទក្នុងស្លាជ្រៅសម្បត្តិរបស់ព្រះអង្គ K292 ប្រអាចមានកំណងងារថាព្រះបាទករត្នេយ៍កំតូនអញ្រៃសូរយៈវរមៈវរមារទេវៈដ៏សកលស្វេព្រះធម្មរិយ៍មូលហេតុនៃការមូលហេតុនៃកំណងងារផ្សេងៗ ទាំងនេះនៅក្នុងសាលាចកខុសគ្នាគឺប្រហែលរសាសាលាចកទាំងនោះភិក្ខាចារចរឹកដល់មន្ត្រីដែលគ្រប់គ្រងព្រះអង្គជួនកាលក្រុមមឹងនេះនោះចរឹកឡើងមុនពេលព្រះអង្គឈ្នះ fung គ្រាមឬមុនពេលព្រះអង្គឡើងក្នុងរាជជាតិស្អែកកម្ពុជាគឺមិនមែនកំណត់ហេតុពីព្រះអង្គផ្ទាល់ទេរីឯពុទ្ធសាសនាវិញនោះទើបជាប្របាសោយៈវរមនីមរនីមថានិវានរបត់កោសកម្មភាពក្នុងសំណងឯទ្រុងស្ថាបនាឡើងมันបង្ហាញឲ្យឃើញថាជាលក្ខណៈពុទ្ធសាសនាហ៊ូពីមហាសពអង្គមុន យើងលើសាសនាចូលស្ដុកក៏ធំកណ្ដងតេងកណ្ដងតេងជគុត់ដោះរឹកនៅតែនៅនៅតែត្រូវបានគេគ្រប់បូជាប្របអបិទូបរាំងមរុលោកហ្វីឡូសូហ្វបានសរសេរថានិវណ្ណបតអាចមានទិណត្រងជាមួយនឹងការគ្រប់បូជាព្រះសិវៈដូចគ្នាដែរបើសិនមកដូចឆ្នាំមែនប្រហែលប្រាប់អសុយៈវរមន្ទី1មិនមិនជាស្ដេចកាន់ពុទ្ធសាសនាទេដំបងលោកសដែសបានគិតទៅលើពងសាវរាថៃនេះសន្តភវទី16មួយថា ដែលនាយនាយអំពីប្របាទសូរ្យៈវរម័ននឹងបីដាក់ប្រអងជើងពីអូធឺបម៉ាឡេមកកណ្ដាលប៉ុនខាងជើងប៉ុន្តែក្រោយមកព័ត៌មាននេះពិតឬក៏មិនពិតនោះទេដូច្នេះសិព្ទថ្មីរបស់លោកសុដេះដែលមានចំណងជើងថា The Indian Nine State ទាំងប្របាទសូរ្យៈវរម័ននៅជ័យវីរៈរម័នត្រូវបានគេចាត់ឋានជាជនជិតកម្ពុជានឹងគ្មាននាយអ្វីអំពីសង្គ្រាមឈ្លានពានទឹកដីបរទេសពីទឹកដីបរទេសរបស់ទ្រង់ទី តាមសិលាជិរិទ្ធទីតាំងនំបងរបស់ប្របាទសូរ្យៈវរម័នទំនងជាស្ថិតនៅភូមិខាងកាម្ពុជាក្នុងពេលដែលប្របាទជ័យវរម័នគ្រប់គ្រងនៅអង្គរក្នុងតំបន់ខាងលិចយោងតាមសិលាជិរិទ្ធហេតុការណ៍សង្គ្រាមមានដូចជីតទៅនៅក្នុងសិលាជិរិទ្ធ K101 K1001 ពេលប្របាទអតិយុត្តិតវរម័នឡើងក្នុងរាជរួយរយមានសិលាជិរិទ្ធ2នៅទឹកខាងកាតំបន់ទន្លេមេគង្គនៅមួយទៀតនៅជីក្រែងដែលមានគ្រុបដែលមានព្រះនាមប្របាទសូរ្យៈវរម័ន នៅឆ្នាំ1001និង1003មានសិលាជឹក3ទៀតនៅទិសខាងកើតនៅកំពង់ធំនិងកំពង់ចាបព្រេនៀមព្រះបាទជ័យវិរៈវរមន្ដត្រូវបានចារក្នុងសិលាជឹកក្នុងជ្រុកវិញឆ្នាំ1003និង1006នៅអង្គរនៅមានសិលាជឹកព្រះអង្គផ្សេងទៀតនៅកំពង់ធំបាត់ដំបងនិងស៊ីមរិយ ចារកម្មប្របាសុរយាវរម័នដំងទាំងអស់ចិត្តទៅប៉ែកខាងកើតអៃសានិងខាងត្បូងអង្គរចាររុ២មន្ត្រីដែលទទួលត្រង់ជាស្ដេចរបស់ពួកគេចាប់មកកាលពីឡាននៅរវាងឆ្នាំ1005ដល់1007ហើយប្រហែលជាបានតាររហូតដល់ឆ្នាំ1010ក្រោយឆ្នាំ1006ប្របាសុរយាវរម័នគង់នៅឫទ្ធានីអង្គរហើយនៅហូតឆ្នាំ1011ត្រង់បានចារឆ្លាក់ជ្រឹកយ៉ាងវែងដែលមានពីសម្បត្តិរបស់ពួកមន្ត្រីនៅតាមខេត្តចារឹកនៅចារឹកនៅប្រាសាទពីមានអាកាសនឹងក្លៀងស្ដារជុក សិលាចារឹកដុកក៏ធម៌និយាយថាសិង្គាមនេះបានធ្វើឲ្យវីនិះនៅប្រាសាទព្រះហើយចាំបាច់គេស្ថានភាពឡៅវិញទៅពេក្រ ாய் ព្រះសង្ឃមន្ត្រីទាំងអស់នៅតែបានតបគ្រប់គ្រងប្រាសាទសូរយៈវរមន្ដទូបីចំពោះគេនៅនៅក្នុងក្នុងបង់កណ្ដាលគ្រប់គ្រងរបស់ប្រាសាទជ័យវរមន្ដនៅពេលដែលសិង្គាមចាប់បានហើយក៏ដោ សិលាចារឹកពីចារ្យនៃព្រះបាទសូរ្យវរម័នមិនមែនជាសិលាចារឹកស្ដាច់ទេប៉ុន្តែជាសិលាចារឹករបស់ពួកមន្ត្រីលក្ខណៈប្រហាប្រាស់ឃើញនេះយកតាមលោកសเดសសំនង់សម្ដានពានជាច្បាស់បានសាននៅក្នុងរាជព្រះបាទសូរ្យវរម័នគឺដោយសារពួកព្រៀមជាពួកព្រៀមបណ្ឌិតដែលបានកាន់តំណែងខ្ពស់ៗនឹងត្រូវតែស្គាល់តាមរយៈការចារឹកជារដ្ឋផលគឺព្រៀមបានបានផ្ញើខ្លួនសារមន្ត្រីធំៗជាច្រើនហើយព្រះបាទសូរ្យវរម័នមានអំណាចប្រមូលប្រំកាន់តែខាងជើងមុនអំណាចនឹងឋានៈថ្មីរបស់ត្រង់ គឺមានក្នុងស្រាជិះសម្បត្តិគ្នាស្ដេចមុនណាមុនព្រះអង្គណាមួយចារស្រាជិះបាប់នេះឡើយចက်ស្ដេចប្របាសូរយៈវរម័នចង់ឲ្យមន្ត្រីតាមខេត្តមកចက်ពិភស្មោះត្រង់ក្រោយពេលសង្គ្រឹនក្នុងការបែងចែកនយោបាយបានបញ្ចប់លោកសដេបានប៉ាន់ស្មានថាមានស្រុកប្រហែល200ក្នុងស្រាជិះសម្បត្តិប៉ុន្តែមន្ត្រីអធិសុម្បត្តិនៅពេលនោះគេហៅថាតម្រួតហើយការហៅក្រុមងារបស់គេគឺមិនរតតាញ់នឹងមិនតាញ់ខ្លោញដោយដែលលោកសដេបានលើកឡើងក្នុងបញ្ជីនេះគឺមិនអាចរៀបរាប់ឈ្មោះ ទោះនៅក្នុងស្រុកព្រោះនៅមានស្រុកជាច្រើនទៀតដែលគេប្រទេសធ្លាប់មាននៅក្នុងស្រាជោគផ្សេងផ្សេងប៉ុន្តែឯគ្មាននៅក្នុង K192 នោះទីហើយឈ្មោះស្រុកដែលគេឃើញមាននៅក្នុង K192 ក៏គ្មានឃើញនៅក្នុងស្រាជោគផ្សេងផ្សេងដែរដូច្នេះយើងមិនអាចលើកថាស្រុករបស់ស្រាជោគសម្បត្តិក្នុងស្រុកនោះស្រុកតំបន់កម្ពុជាតំបន់នៅពេលនោះមានទ្រង់រវាងគ្នាយ៉ាងដូចមិនដេចទីក្រុមមងៀនអមរូតស ਾਲ ឃើញថាពួកគេមិនមែនជាសាច់ត្រាញ់ក្នុងតំបន់ទេតែជាប្រភិនអង់គ្លេសកាលដែលបញ្ជូនទៅដោយប្រមហាខ្សាត់ដល់បើជួយពិនិត្យលើប្រព័ន្ធរដ្ឋបាល ដំណរោតចែកចេញជា4ប្រភេទដែលហៅតាមលេខរៀងជាភាសាសំស្ក្រឹតថាអេតោត្រីនិជថរិហៅតាមលេខសារាជរុកផ្សេងទៀតបើយើងថាមន្ត្រីចិញ្ចាំងបែងចិញ្ចាំងក្រុមបែងចែកចេញជា4ថ្នាក់ប៉ុន្តែយើងមកដល់ថាក្នុងចំណោម4ថ្នាក់នោះខុសគ្នាដូចម្ដេចទីហៅមិនដល់ថាតើការបែងចែកនោះមានដូចយ៉ាងដូចម្ដេចដែរប្រហែលជាអាចបញ្ជាក់ថារដ្ឋបាលទាំងអង្គការទាំងមូលបែងចែកក្រសួងជា4ថ្នាក់ធម្មធម្មមានភារកិច្ចទទួលខុសត្រូវដូចគ្នាដូចជារតនគីច្បាប់រិជវាំងល កបអាចចែកអង្គកម្មីពុរីកវិបត្តិរិជិនត្រៈវរមណ្ឌខាងក្រោមជាឧទាហរណ៍មួយចំនួននិយាយពីកបអាចនេះឆ្នាំសកៈក្នុងចំណោមឆ្នាំសកៈមានត្រៃ៤ប្រភេទអៃតោត្រៃនិចតថារិចតថារីនៅក្នុងចំណុចនេះខ្ញុំសូមអានតែត្រឹមតែចំណាត់អាថ្កតែប៉ុណ្ណោះដល់ខ្ញុំពួកបានរៀបរាប់តទៅនឹងលេខស្រាទៀតក្នុងកបអាចនឹងទីកន្លែងទេជើមមានអាចារ្យប្រធានអានដល់ប្រហាក់ប្រយា ចតុរ so so ាយៈខ្លោយក្លៀងខ្លោយរវៀងខ្លោយវះក្លាបតក្លាបតុមប្រតិហាររភៀបសភីបដីចតុរាបនីតូគុណទោរសិទ្ធអ្នកអង្គិតការល្អក្នុងអក្សរនីតូខ្លោយក្លៀងនីតូសភីបដីនីតូស្ដេចអញាជารย์នីតូព្រះគ្រូនីតូព្រះក្លាបតុមនីតូ សភបដីនេតោអាចារប្រធាននេត្រៃនិរវៀងនេត្រៃនិខ្លោនក្លៀងនេត្រៃនិចតុកអាចានេត្រៃនិឆ្នាំរះកលាបអន្ទុំនេត្រៃនិសភបដីនេត្រៃនិស្ដេចអញអាចារប្រធាននេត្រៃនិស្ដេចអញនេត្រៃនិវាតទេវៈមួររវៀងនេត្រៃនិខ្លោនក្លៀងនេជាចតវារិប្រដីនេជាចតវារិតម្រួតព្រះរាជការនេធ្វើចតវារិសភស្ដា ពុសតាសៈចាត់ធារីស្រុកព្រះកតុំដោយប្រាប់ខាងខាងលើត定ជាមួយនឹងគីរីបរំចាប់ពីលេខ1រហូតដល់លេខ4ដូចយើងនឹងហៅឯកតូងត្រីនេះចាត់ធារីគឺជីតាមលំដាប់1 2 3 4យើងមិននឹងអំពីភៀករកទទួលខុសត្រូវរបស់មន្ត្រីតានោះទេប៉ុន្តែគូឲ្យចាប់រំឈ្មោះទាំងពីរនៅសាលាចរឹក K219 នៅក្នុងចំណាត់ថ្នាក់ទី1និងទី4 គឺជាចំណងមនុស្ស3អ្នកដែលតែងតាំងឲ្យស្ដេចអូទេយូទៅរ៉ូម៉ានទី2ឲ្យទទួលខុសត្រូវយ៉ាងខាងចារស្លាចរិយ៍នេះគឺជារឿងមួយចម្លែកភាគចរានយើងមិនដឹងថាតើអ្នកណាទទួលខុសត្រូវខាងងារចារស្លាចរិយ៍នោះទីចំណុចបន្តសំណងសប្បាយកម្មរបស់ព្រះបាទសូយាវរម៉ាន់ទី1យោងតាមលោកសេដេសប្រសាទភីមេអាកាសនឹងថាកែវបានស្ថាបនារួចរាល់ទៅហៅក្នុងគ្រឹះព្រះអង្គហើយខំទ្វីកូបរៈនឹងរៀបអរំវិជីវងទៅបានកសាងឡើងវិញ ក៏បានជឿជាក់ថាប្រាសាទព្រំជីសូបានស្ថាបនារួចហើយឬក៏បានចាប់ផ្ដើមស�័តណាឡើងព្រមជាមួយនឹងផ្នែកនៃប្រាសាទប្រវិហិរក្នុងប្រាសាទប្រខ័ណ្ឌឬផ្នែកទៀតនៃប្រាសាទវត្តឯកក្នុងបាសៃតក៏ត្រូវបានគេស្ថាបនាឡើងដូចគ្នាអតីតនិស្សិតមហាវិទ្យាល័យបរាជវិជាក៏បានសិក្សារួចហើយដែរអំពីប្រាសាទគុកនគរក្នុងស្រុកបរាខ័តកំពុងធំដែលបានបង្ហាញថាសាងឡើងដោយស្នាតឯព្រះហរឬបានស៊ើយៈវរ្ម័នអ្នកស្រាវជ្រាវអ្នកស្រាវជ្រាវខ្លះទៀត ឬជាលោក cross <coughs> layer បានសេចក្តីថាព្រះអង្គបានចាប់ផ្តើមលើកបារៃខាងលិចប៉ុន្តែយោងតាមសេចក្តីបារៃនោះបានសាងឡើងដោយបន្ត្រាព្រះអង្គនៅស្ដេចស្នងរៀបបន្ទောက်គឺព្រះបាទអុតិយុត្តររមណទី2ចំណែកបន្ទောက်ការពង្រឹងទឹកដីកម្មទឹកដីក្នុងរាជព្រះបាទសូរ្យៈវរម័នទី1ផតតាំងមួយចំនួនបានបញ្ជាក់ថាព្រះបាទសូរ្យៈវរម័នបានពង្រឹងវិសាលភាពដែនដីអង្គរដល់ភិគណ្ដាលនៃទឹកដីថៃឆ្នាំ41នៅពលបារី បានយាយ yeah, យ no ំពីត្រង់ហើយនៅក្នុងសារាចរសម្បត្តិមានរកតៃមួយចំនួនបានមកពីស្រុកនឹងប្រមាណល្ហូមិនឆ្ងាយប្រមាណពីខាជើងអយុធ្យារាជធានីប្រទេសថៃក្រោយសម័យអង្គរនៃនៃការពងរីកវិសាលភាពត្បូងអង្គរនេះមិនគូជឿការបំផ្លើសឬបំចរំឡើយហើយក៏មិនមែនជាការឈ្លានពៀនរបស់ផ្នែកទៅលំដំរុះនៅរបស់ជំនឿជាតិថៃឬក្រុមជំនឿផ្សេងដែរមានផុសតាំងជាចរំដែលបានបង្ហាញថាក្រុមជំនឿសំខាន់ជាងគេនៅក្នុងរងត្បូងភីអេសានពីកណ្ដាលនិងអព្ភពតិភ័ព្ភខាតតំបងប្រ ព្រះបាទសូរ្យវរម័ននឹងក៏ស្ម័យអង្គរយូរមកទៀតប្រសិនបើតំណាក់ដំណងថ្មីត្រូវបានបង្កើតឡើងក្នុងរាជប្របាទសូរ្យវរម័នតំណាក់ដំណងនោះប្រកបដោយសន្តិភាពដោយសន្តិភាពឬគ្រាន់តែជាការស្ម័ណតំណងរវាងខ្វែផ្សេងគ្នាអស្ចារ្យនេះគឺយូរមកហើយខ្ញុំបានធ្វើការគាត់ចំណាំរួយបង្ហើលនៅស្រាជុំមួយចំនួនដែលបង្ហាញអំពីលំដំទីតាំងខ្មែរខ្លះចាស់ៗខ្លះៗដែលបច្ចុប្បន្នស្ថនៅក្នុងទឹកដីថៃភីអេសា ស្លាកច្រក K964 ចិត្តអាចជាតម្ងអងអាសាតម្ងអងជាមុនសម័យអង្គរចរងតត្តឹងជំនួញស្អិចមួយអងប្រនាម Ha Ho Roman ឬជាព្រះរាជអណត្តាស្ដេចអេសានវរម័នបើសិនបើប្របាត់អេសានវរម័នគឺជាមហាក្សត្រដែលយើងស្គាល់នៅសម្បុរព្រៃគុកនោះមានន័យថាសាកខារីជាបុងព្រះអង្គបានតាំងទីលំនៅនៅទឹកដីថៃកណ្ដាលដែលជាជំនឿខ្មែរឬនៅស្រួយទៅហើយយើងមាននឹងជឿដោយយោងតាមសេចក្ដីរឿងស្លាកច្រក K506 និង K1000 150នៅ phía ខាងកើតប្រទេសថៃជិតព្រំប្រទល់កម្ពុជាដែលបានលើកឡើងថាបត្រប្រាប់អេសាមោរមន្ទីរព្រនាមសេវាទតដាក់គឺជាអ្នកទទួលនៅទីនោះនសាវឃើញថាប្របាតភវេវរមន្ទីរទី2ជាបត្រប្រាប់របស់ស្ដេចអេសាមោរមន្ទីរស្រាវជ្រាវអាងកោផ្សេងទៀតដែលបានបញ្ញើអំពីបទធរក្នុងប្រភេទនៃនយោបាយរបស់ជុងជាតិខ្មែរនៅនៅទឹកដីថៃខុងពីអង្គគឺស្រាវជ្រាវ K 966កាបឆែក និគរសក្ការេច1167ចន្លោះរាជប្របាទសយៈវរមន្ទី2និងប្របាទជ័យវរមន្ទី7សិលាចារឹកនេះមកពីនៅខុនសាវាននៅ phía ខាងជើងលុបបរិ័យសិលាចារឹកជាភាសាបល័យនឹងខ្មែរហើយមានស្័យមួយអងប្រនាមធរមាសោតឈ្មោះនេះគេមិនដ ਾਇ ប្រទេសគ្រឿងក្នុងសិលាចារឹកកម្ពុជាទេហើយគេក៏គេមិនដ ਾਇ ប្រប្រាសភាសាបល័យក្នុងសិលាចារឹកកម្ពុជាដែររហូតដល់សាត្រវទី14 ប្រពုតិស្សេនទីតមានការផន់ច្រំគឺពងសៅដាថៃមួយចំនួនសរសេរក្នុងសារពតិទី16រៀបរាប់ពីអំពីសង្គ្រាមរវាងកម្ពុជាចិននៅក្នុងតំបន់កណ្ដាលនៅទីតាំងជើងថៃ។ដោយសារស្ដេចមហអង្គក្នុងរឿងនោះមានប្រនាមថាកម្ពុជារាជទិព្វប្រវត្តិមួយចំនួនរួមទាំងលោកសដែសផងដែរបានសំដីថាគឺជាប្របាទសោយៈវរម័នប៉ុន្តែពាក្យកម្ពុជាក្នុងកម្ពុជាគឺខុសគ្នាស្រឡះកម្ពុជាមានន័យថាកើតពីកម្ពុជាឬឈ្មោះដែលជាឈ្មោះរឹសី។ ឬកតាអីស្យនៅក្នុងរឿងទេវកថាមួយហៅឈ្មោះកម្ពុជានេះត្រូវបានជ្រើសដោយលក្ខណៈដែលសារតេលក្ខណៈសម្ឌីនឹងពាកកំក្មេនិងកំពុប្រែតាមប្រពៃណីឥណ្ឌាឈ្មោះកម្ពុជាគឺជាខិតមួយនៅឥណ្ឌាភីកកណ្ដាលកាលពីសម័យបុរាណហើយត្រូវបានគេយកទៅដាក់នៅក្នុងនំបន់ភូមិមានកណ្ដាលនិងប្រទេសថៃកណ្ដាលក្នុងបំណ្ណងត្រាប់តាមភូមិសាស្ត្ររបស់ឥណ្ឌាបុរាណហើយនេះនៅក្នុងពងសៅរ៍អាថៃចា ឈ្មោះកម្ពុជាមានន័យថាថៃកុនដាឬក៏តំបន់លុបរៃនឹងអយុធ្យាដែលឈ្មោះទាំងនេះប្រហែលជាមិនតាំងយកមកប្រប្រាស់ទេរហូតដល់ក្រោយពេលសតវតីទី13ផនរដៃយើងគូចាំបាច់បំបន្ទោចៅនៅគំនិតថាព្រះបាទសូរ្យៈវរម័នព្រោះតែព្រះអង្គទទួលការគម្រឿងគំហាញ់ពីស្រីវិជ័យទើបទ្រង់ផ្សាយសាសកតស្ដេចចុលានៅឥណ្ឌា ក្រុមកម្មហាឥណ្ឌាបានយល់ថាស៊ុយសាក៏ពីកម្ពុជាគឺជានៅបណ្ដាមួយនេះនៅថៃកណ្ដាលប្រហែលជានៅរបូហើយចំពោះកុំនេះកាកុំនឹងកម្មហាពីស្រីវិជ័យគឺប្អាយទៅលើចំណឺថាជាទឹកដីរបស់ប្របាតស៊ុយយ៉ៈវរម័ននៅឧបត្តិម៉ាឡេស្របសក្តិម្បងយើងគូចាក់ទុពអតិពលអង្គកនៅថៃកណ្ដាលក្នុងរាជប្របាតស៊ុយយ៉ៈវរម័នថាជាទឹកដីដំណងប្រកបដោយសន្តតិភាពមួយព្រោះប្រជាជននៅក្នុងតំបន់នោះគឺជាខ្មែរហើយទឹកដីដំណងមកទៅភាពនេះប្រហែលកើតមានតាំងពីមុ ពីមិនចាប់នេះព្រះបាទសូរ្យៈវរម័នគេជឿថាព្រះបាទសូរ្យៈវរម័នសគត់ក្នុងឆ្នាំ1449ដោយយោងតាមស្រាវជ្រាវជិះភាសាខ្មែរ K119 នៅស៊ីសុផុនដែលបាននិយាយថានៅឆ្នាំនោះព្រះបាទអុតិយៈត្តិតវរម័នកំពុងដឹកនាំប្រទេសនេះគឺជាសិលាចារឹកមួយគត់ដែលប្រកាសប Ạ ឆេតនៃការឡើងក្នុងរាជរបស់ព្រះបាទអុតិយៈត្តិតវរម័នសិលាចារឹកនេះក៏គួរឲ្យចាប់អារម្មណ៍ដែរព្រោះមានចារឹកអំពីការធ្វើអំណោយដីដល់ព្រះសាស្តាស្ដុកក៏ធំ ដែលអ្នកនិពន្ធស្ដុកអត់ធម៌មានក្រុមមងាថាធូលីជើងព្រះកំរ៉តទេញអញជាយន្តរៈបណ្ឌិតយ៉ាងណាក៏ដោយស្រាជុងនោះពុំបាននិយាយដល់កំរ៉ងទេញ skut ដោះរីតិត្រូវយកចិត្តទុកដាក់ចំពោះក្រុមមងាព្រះកំរ៉តទេញជាយន្តរៈបណ្ឌិតដោយតែខ្ញុំបាននិយាយរួចទៅហើយថានៅពេលដែល55អង្គបន្ថែមក្រុមមងាផ្ទាល់របស់ព្រះអង្គក្រុមមងាចាស់បានធ្លាក់ទៅមន្ត្រីហើយមិនមែនតែស្ដាក់ក្នុងរាជវង្សទេ កាល1079ក្រមងាយដូចជាព្រះកំរ៉តេញអញនឹងវរម័នចាប់បានផ្ទេរតឲ្យមន្ត្រីនៅពេលដែលក្រមងាយប្រភាស័តបិញចាប់ដោយវរម័នឌៀបទេវៈនេះគឺជាឧទាហរណ៍ក្រមងាយធូលីជើងដំបងដែលដាក់ឲ្យមន្ត្រីម្នាក់ប៉ុន្តែគាត់ពុំមានក្រមងាយតាមវរម័នទេការីលលួសរត់អង្គនឹងរីកប្របတ်សយៈវរម័នទី1បរិធានបំផុតនេះគឺជាការបន្តនិងការបន្ថែមព័ត៌មានទៅលើមេរៀនមុនអំពីការីលលួស រដ្ឋអង្គនៅសតវតី10នឹងព្រះបាទសូរ្យវរ្ម័នទី1នៅសម័យការបដិបត្តិដើម្បីយល់ពីសម័យកាលនេះព្រមទាំងសង្កេមស៊ីវិលដែលនាំឲ្យព្រះបាទសូរ្យវរ្ម័នទទួលការឡើងគ្រងរាជ្យជាមហាក្សត្រយើងចាំបាច់ធ្វើការសិក្សាដំណើរត្រាក់មន្ត្រីសម័យអង្គរផងដែរមិនមែនគ្រាន់តែសិក្សាពីប្រាំ50បំណុលទេប្រวัติទូរដំងងមានធ្វើដូចនេះទេពួកគេយើងយកចិត្តទុកដាក់លើប្រាំមហាក្សត្រនិងសំណង់ដែលប្រាំមហាក្សត្របានសั่งឡើងប៉ុណ្ណោះយ៉ាងណាក៏ដោយតែជាការពិត ដែលសំណងស្ថាបិយសំណងស្ថាប័នយកម្មសំខាន់សំខាន់ជាចម្បងនៅសាលាជើងសំខាន់សំខាន់ជាគីនៅសត្តពតិ10ទី11ជាสนับสนุนដៃរបស់គុកមិនត្រីគពុះគពុះដែលមានជារបស់ស្ដេចទេមានតែលោក big trigger បណ្ដោះដែលបានយកចិត្តទុកដាក់ខ្លាំងទៅលើរឿងនេះនៅក្នុងសិភើរបស់គាត់នៅក្នុងអត្តមតរបស់គាត់នឹងសូមមើលនៅក្នុងអត្តមតរបស់ខ្ញុំផងដែរ ការសិក្សាលើប្រធានបទនេះនៅតែមានបន្តបានគ្រប់ជញ្ជុំទៅឡើយហើយក្នុងរៀននេះខ្ញុំគ្រាន់តែផ្តោតជួនលើឧទាហរណ៍នៃផតតាំងដែលបានបញ្ញើពីមន្ត្រីស្ថាប័នសំខាន់មួយចំនួនដែលបានជោគជ័យឬចំពោះខ្លួនសារសំខាន់ជាច្រើននៅបានបានសារសារចិញ្ចត់របស់ពួកគេដូចជាខ្លួនសារស្រុកកថុំពួកគេបានបានអង្ថាបានកាន់ដំណែងសំខាន់តាំងពីរាជប្រ abat J វរមន្ទី2ឬថាមានស្រ្តីម្នាក់ក្នុងចំណោមបេការីជនរបស់ពួកគេបានឬអំពីស័យឈ្មោះប្រ abat J វរមន្ទី2ខ្លួនសារមួយចំនួនទៅទៀតដូចជាខ្លួនសារសពដៈទេវកុល របស់ព្រះរាជាវរមន្ទីមួយបានអះអាងថាជាបុព្វការីជនរបស់ពួកគេជំនំសំខាន់តាំងពីមុនរាជប្រវត្តិជ័យវរមន្ទីទី2ហើយមានមន្ត្រីសំខាន់មួយចំនួនទៀតបាននិយាយថាពួកគេជាប់ទារយិទ្ធពីសម័យមុនមុនទោះបីជាខ្លួនគេនៅក្រោមរាជបងក៏ដោយជាឧទាហរណ៍មួយក្នុងប្រភេទទី3បង្ហាញពីប្រសាទសំខាន់មួយស្ថាប័នរដ្ឋមន្ត្រីគឺប្រសាទអន្តីស្វ័យប្រសាទនេះត្រូវបានដោយព្រីមម្នាក់ឈ្មោះយ៉ាញ់យាក់ច្រឹកវរហា គាត់គឺជាគ្រូរបស់ប្របាជីវរមន្តី5ដែលក្រុមមងងារពេញរបស់គាត់គឺជាភាសាខ្មែរគឺស្ដេចអាញ់ព្រះគ្រូទោះបីពាក្យគ្រូជាភាសាសំស្ក្រឹតមានថាគ្រូបង្រៀនប៉ុន្តែយើងម្ដងថាគ្រូរបស់ប្រមហាសັດនីសម័យអង្គរមានទូននីតិអ្វីប្រកបទីប្រហែលគាត់ជាមន្ត្រីមួយប្រភេទក្នុងរដ្ឋាភិបាលមជ្ឈមយើងក៏មិនងច្បាស់ដែរថាតើស្ដេចអាញ់មានឫដូចម្ដេចក៏ប៉ុន្តែពាក្យនេះគឺជាក្រុមមងងារយ៉ាងខ្ពស់ហើយប្រហែលជាអាចមានន័យថាអ្នកនោះជាទាហានពីបពែបរោះរាជជវង ជាវរៈវរហៈបានអះអាងថាបុព្វបុរសខាងមកដើររបស់គាត់គឺជាស្ដេចកាលពីរាជមុនដោយដូចយើងបានឃើញនៅក្នុងប្រវត្តិសាវតារគ្រួសាររបស់គាត់ក្នុងសាឡាចរិកសេកតសុយសេកតតុយ K617 និង K618 នៅខាងក្រោមនេះប្រាសាទសត្វទី11ទៀតមានចារឹកសាឡាចរិកជាប់នៅក្នុងប្រាសាទបានលើកកិត្តិយសមន្ត្រីជិ ជាជានជាងស្ដាច់នោះគឺប្រាសាទក្រវ៉ាន់ឈ្មោះឈ្មោះមន្ត្រីដែលគេចារនោះគឺកមស្ដេចមហិនធរវរម័នកមស្ដេចអញ្ញជ័យវីរៈវរម័ននិងរតនក្លោញវីរេនត្រាធិបតីវរម័នយួរមិនដឹងច្បាស់ទេថាពួកគេជាណាឬមានមុខងារជាមន្ត្រីអ្វីប៉ុន្តែក្រុមមុខងាររបស់ពួកគេបញ្ចប់ដោយវរម័នដែលបង្ហាញថាពួកគេមានតួនាទីយ៉ាងខ្ពស់ចូលចောင်းចាំតាមនៅសម័យអង្គរក្រោយរួយប្របាទជ័យវរម័នទី2វរម័នមិនមែនជាទូ មមាចទុទៅមាននេថាជាប្រធានមហាខស័តទេព្រមរដ្ឋមន្ត្រីខ្ពស់ខ្ពស់ជាចារ្យមានក្រមងាវរមង្គដែរហើយក្រមងាប្រធានមហាខស័តជាភាសាខ្មែរបានចប់ដែរវរមង្គទេវៈក្រមងាជាភាសាខ្មែរកនស្ដែងនិងកំស្ដែងអង់គ្លេសក៏បញ្ចប់ក៏បញ្ជាក់ពីដំណោះស្រាយយ៉ាងខ្ពស់ដូចគ្នាដែលប្រហែលជាចប់សេចក្តីចដិដជាមួយនឹងប្រធានមហាខស័តផ្ទាល់ពួកគេគួរឲកត់សម្គាល់ផងដែរថាចំពោះឋានៈប្រសាសក ovan ឈ្មោះជ័យវីរៈវរមង្គដែលជាឈ្មោះដូចគ្នានឹងគួរប្រជែងរបស់ប្រធានបាទសុរៈវ ហើយគាត់គឺជាឪពុកឬក៏ជាតារបស់ប្របាទជ័យវរ្ម័នក្រោយមកទៀតតែបានធ្វើជាបានក្នុងសង្គ្រាមស៊ីវើលជាមួយប្របាទសូរ្យៈវរ្ម័ននាដើមសតវតី11នោះមន្ត្រីពុំមានចំណុចផ្សេងផ្សេងឬចំពោះម្នាក់ទៀតដែលគេស្គាល់ឈ្មោះថាកាវន្ទ្រាវិស័ធថនដែលបានស្ថាបនាប្រាសាទពុទ្ធសាសនាមួយគឺប្រាសាទបាត់ជុំគាត់គឺជាស្ថាបត្យករអង្គរតាំងមួយគੁੱដដែលបានស្គាល់ឈ្មោះឲ្យ ហើយគាត់ក៏បានសถาปនាបរមរជិវាំងរស់ប្របាទរិជិនត្រៈវរម័នមេបួនខាងកើតត្រាស់ស្រង់ហើយក៏ប្រហើយជីចាប់ដងសถาปនាប្រាសាទប្រែរូបផងដែរគាត់មានគ្រូមងាយជីភាសាខ្មែរថារតនស្រីការប្រគពុទ្ធជ័យនីសត្វទី10អង្គរមានសង្គ្រាមស៊ីពលមួយនៅរិជប្របាទសុយៈវរម័ននៅសត្វទី10 11ស្ដារចលជីច្រើនចារឹកឡើងអើព្រះសាមន្ត្រីសំខាន់សំខាន់ក្នុងបំរងបង្ហាញថាពួកគេបានកាន់តំណែងសំខាន់តាំងពីរិជប្របាទជេវរម័នទី2 ឬមានខ្លួនសាខាទៀតមានដំណែងសំខាន់តាំងពីមុនរីព្រះអង្គពេលធ្វើការព្រឹទ្ធភាពស្រឡះនោះយើងក៏អាចឃើញທາງការអានរបស់ខ្លួនសាខាទាំងនោះជួនកាលចន់គ្នាដោយមាន2ឬ3ខ្លួនសាបានអានថាបុព្វបរិយរបស់ពួករបស់គេបានកាន់មុនដំណែងនៅមួយនៅអតីតកាលជួនកាលគេអានថាដំណែងពួកគេចាប់ដើមនៅពេលដែលសត្រីម្នាក់ជួបបុព្វបរិយនៃខ្លួនសារបស់គេបានឬអាពីអាពីពីជាមួយព្រះហស្ដគឺព្រះបាទចេវរមន្តទី2ស្រឡះនោះ ក្រុមទាំងផ្នែករឿងនយោបាយនិងសេដ្ឋកិច្ចក្នុងស្រាចុងនេះពុំតន់មានការសិក្សាពេញលេញនោះឡើយបន្តទៅទៅនេះគឺជាឧទាហរណ៍មួយចំនួនដែលពាក់ព័ន្ធនឹងមន្ត្រីការរាយពោះពោះ4 5ឆ្នាំដែលអាចយើងហៅថាជារដ្ឋមន្ត្រីក្នុងជួររដ្ឋថាវាបាទដូចជាបូររហិតហៅតាកូរុអាចារ្យនិងគុនតោះរនស៊ីលោកសដែសបានបកស្រាយក្រុមវិង្សាចុងក្រោយលទ្ធផលថាជាអ្នកអង្គការខាងគុណសម្បត្តិនិងគុណវិបត្តិហើយគាត់បាននិយាយទីថាប្រជាជារដ្ឋមន្ត្រីក្រសួងយុតិធធម៌ ក៏មកងាកដល់នេះសតាជីភាសំស្ក្រឹតហើយប្រហុកដាក់នៅឈ្មោះទាំងនេះមានឯងក្នុងសាសនាយ៉ាងអាមិញនៅអណ្ឌីភិនូវអណ្ឌីក៏មកងាកទាំងនេះស្បាក់គេដាក់ឲ្យក្រហមមិនមែនដាក់ឲ្យក្នុងនៅក្នុងនตรีសាសនាផងដែរនៅអណ្ឌីជួនកាបររហិតស្បាក់គេប្រើចំពោះឋានៈប្រភេទរដ្ឋមន្ត្រីទី1តាំងពីយូរមកហើយមុនពេលពាក្យនេះចូលមកដល់កម្ពុជាតាមព័ត៌មាននេះគឺមិនបាច់សន្និដ្ឋានទេថាបររហិតនៅកម្ពុជាមានទូតនទីក្រនតាជា ಮಂತ್ರಿ ខាងសាសនាប៉ុណ្ណោះ និងគូជួរថាការងារសំខាន់សំខាន់ដៃមិនមានជានៅក្នុងសាសនាបានធ្វើឡើងដោយមនុស្សដែលមានក្រុមមងាយសាសនាលឺពីនេះទៅទៀតនៅក្នុងរដ្ឋអង្គរកំពុងរៀបរលាស់ប្រហែលជាមានទៅទៅអតិពលពិសេសថ្មីថ្មីពីឥណ្ឌារីករុនៅក្នុងសង្គមជូតជូឡានៅភាគខាងត្បូងឥណ្ឌានេះសត្វទី11ដែលគឺជាទីប្រកាសរាល់បញ្ហាផ្លូវលោកនិងផ្លូវធរ1បើតាមសាលាច្រកស្តុកក៏ធំ សេវាកាយបោឡាជាគឺជាបររហិតរបស់ព្រះអាចារ្យវរមន្តទី2ប៉ុន្តែស្រដៅប្រសាទ៣និយាយថារីបររហិតរបស់ព្រះអាចារ្យវរមន្តទី2គឺជាបបបរមម្នាក់របស់ពួកគេឈ្មោះវ្រះមុនតតដាក់គ្រូសាដាចារិក K989 ក៏ដូចជាគ្រូសាស្អកក៏ធម្មដែរពួកគេមកពីវរណៈនៅអនន្តបុរៈក្នុងនៅស្រុកសតៈក្រៀមហើយពួកគេក៏បានរួមសិកាគ្នាជាមួយព្រះអាចារ្យវរមន្តផងដែរនៅពេលដែលព្រះអង្គក្នុងឥន្ទរបរៈ ឆ្លើយចុះទាំងពីរនេះបានមកហើយនូវសិក្ដីមិនស្របគ្នាខាងប្រវត្តិសាស្ត្រនៃការប្រគល់បច្ចេកទេសនយោបាយរវាងគ្រូសាស្ត្រពីរប្រហែលនៅព្រឹត្តិការណ៍ក្នុងឆ្នាំ1000នៅក្នុងឆ្លើយចុះ K989 ចរិរិកក្នុងឆ្នាំ1008និង K235 ចរិរិកនៅក្នុងឆ្នាំ1052បង្ហាញត िक्त តាំងថាគ្រូសាស្ត្រស្ដុកអធំជាអ្នកស្នះក្នុងដំណាក់គ្រូសាស្ត្រទាំងពីរនេះ។យ៉ាងណាក៏ដោយស្ថានភាពកាន់តែស្មុគស្មាញព្រោះឆ្លើយចុះបាននិយាយថាកេសៈវៈកេសៈវៈ ភតតៈគឺជារាជបរហត្ដរបស់ប្របាជាមណ្ឌលទី2ហើយក៏បាននិយាយថាតํานိုင်းនេះកាន់ដោយមធុនសោតតតํานោះនេះមានន័យថាកព្រមមានត្រឿងពារីចប្របាជាមណ្ឌលទី2តຫນ້າមួយគួរច្បាស់ចិត្តបានទេឬមួយខអាចមានមនុស្សជិះច្រើនដែលមានតํานိုင်းជាងបរហត្ដគុណមកតាំងពីខាងលើនេះមានន័យថាយើងមកដល់យល់អំពីរចនាសម្ព័ន្ធប្រទថារបស់អង្គនរឡើយ2 តែរឿងសំផាសក្នុងស្នាជិរកស្ដុកក៏ធំគូពិធីបនឯប្របាតជ័យវរម័នទី2ប្រូតឡើងជាមួយគ្រួសារនេះដើម្បីការពារប្រទេសពីឈ្វីប៉ុន្តែស្នាជិរក K956 ចិរកនេះសតវតី10ក៏រៀបប្របាតយូសាវរម័នបាននិយាយថាជ័យវរម័នទី2បានស្នាសំបពែរោះប្រអងប្របតិបននេះដើម្បីការពារប្រទេសពីឈ្វីតើនេះជាការអញ្ចាក់ពីការប្រកួតមិនចាញ់នឹងគ្រួសារ2ឬក៏ថាមានពីបនពួកគេធ្វើពីផ្សេងគ្នានេះ ជាស្រាជ្រឹកឆ្លាក់ទី3ដែលគេរកឃើញនេះជាពីការពីប្រទេសពីរច្រ بيه នោះគឺស្រាជ្រឹកសាប់បាទនៅភាគឥសានប្រទេសថៃស្រាជ្រឹកនេះបានជាឫកពេលគ្នាជាមួយនឹងស្រាជ្រឹកស្រុកក្នុងរាជការប្របន្ទាយត្តិយត្តិកទី2ចំណែកក៏ដោយស្រាជ្រឹកនេះពុំមានលេចពីប្របន្ទាយជីវរមន្តីទី2ទេត្រង់នេះកាន់តែធ្វើឲ្យលម្ាក់យល់ថែមទៀតថាតើគេចង់យកវាអ្វីឲ្យពិតប្រាកដចំពោះច្រ بيه 3គរសាពីខុសគ្នាបានអាអង្ថាហោតតរ បំរាប្របាទយុសោវរម័ននោះគឺក្នុងសាសិកាសេខាសេវៈនិងសិកាសੰឌី3អប្រ4មានគ្រូសាពីរទៀតដែលបានអានថាមានគ្រូបំរាប្របាទជីវរមន្តី5នោះគឺគ្រូសាយោគីស្វរៈបណ្ឌិតដាចរិក K276 និងគ្រូសាយជរៈ ਵਹ រៈជាស្ថាបនិកប្រាសាទមន្តីស្រី5ក្នុងរាជប្របាទសោយៈវរម័នទី1មានបររហិត2 ឬ3គរុ2និងហតតា2បរិហិតទាំងនោះគឺតរាយនៈនៅក្នុងឆ្នាំ1076បន្តមកសទាសិវៈមកពីក្រូសាស្ដុកក៏ធំបន្តមកទៀតគឺសង្ក្រៈមកពីក្រូសាសពដៈទេវកលរបស់ប្របាទសោជៈវរ្ម័នផ្ទាល់នេះហាក់ដូចបង្ហាញថានៅក្នុងរាជប្របាទសោជៈវរ្ម័នក្រូសាប្រែអង្គបានពុះរីកអំណាចជាឧទាហរណ៍ជាក់ច្បាស់មួយអំពីការប្រមូលផ្ដុំអំណាចក្រូសាលើកឡើងនៅលោកព្រិជ គាត់បានបង្ហាញឲ្យឃើញនៅដំណាក់រដ្ឋាភិបាលសំខាន់3មានបររហិតហោតានិងគុណតោសតរនសិដែលដឹកនាំដោយមនសីរដូវក្នុងរាជបលាជ័យរមន្តី5និងសុយារមន្តី1នេះគឺដោយសារខ្លួនសា3ដែលចាប់សំខាន់ក្នុងរាជបលាជ័យរមន្តី2មានខ្លួនសា2ហៅអពីពីរវាងគ្នា6ក្នុងស្លាច្រឹក K91 យកឃើញខ្លួនសា1នៅជើងប្រៃបានអាងថាគឺជាបររហិតនិងជា ជាលៀងកេសវរៈនឹងនៅហេរីបុរៈតាំងពីរាជប្រ ባት អន្តរបុរៈអន្តរបុរម័នលឿងនេះផ្ទុយពីស្លាច្រឹក K278 ដែលនិយាយថាគ្រូសាកេគឺជាទីយុទ្ធជាមហេសីប្របាទជ័យវរម័នទី2ដែលមានព្រេនីមថាហិងបរពុតហើយពួកគេគឺជាគ្រូនៅចលៀងកេសវរៈនឹងជាអ្នកដឹកនាំនៅហារិបុរៈគ្រូសាដែលចារឹក K91 បានចောင်းសព្រភាពជាមួយប្របាទសោយៈវរម័នទី1 គ្រូសារសំខាន់ផ្សេងទៀតដែលជាសម្ព័ន្ធគ្នាជាមួយប្រាសាទសូរ្យវរ្ម័នទី1គឺគ្រូសារ K 356ពីប្រាសាទខ្នាក្នុងសុកមលូប្រៃនឹងគ្រូសារចាស្រាជរិក K 289ពីប្រាសាទងោកដែលគាត់គឺជាមេតបតតាំងពីរាជប្រាសាទជ័យវរ្ម័នទី2ពួកគេមានដីជាកម្មសិទ្ធិនៅចន្លោះរវាងភូមិគូលែននិងភូមិបោកដូច្នេះគ្រូសារទាំងពីរនេះមកពីភេតអេសានជាកន្លែងមូលដ្ឋានដងបងរបស់ប្រាសាទសូរ្យវរ្ម័នក្នុងពេលសង្គមស៊ីវិលចាប់ផ្ដើម គូក៏ចំណាំថាសព្ទៈដេវកលដែលជាឈ្មោះរបស់ព្រះបាទសូរ្យវរម័នបានអាចថាបានតពូជខាងមកដើមពីព្រះគ្រូសាព្រះបាទអិនត្រវរម័នក្នុងបដាព្រះនាងគឺព្រះបាទរតត្រវរម័នដែលអាចមានន័យថាពួកគេបានចាត់ទុកខ្លួនថាមានអំណាចខ្ពស់ជាងគ្រូសាដែលបានទើបតែចាប់ដើមសំខាន់ក្នុងរាជវរម័នជ័យវរម័នទី2តទៅនឹងជំនួយបន្ទាប់ចូវាឬក៏ឈ្វាដោយលោកខ្ញុំបានកត់សម្គាល់ខាងលើរួចហើយពេលនេះយើងមិនដឹងថាសាលាឆ្នាំ3ដែលនិយាយអំពីពិធីបន់អបីការពីរប្រទេសពីរ សារាចរ្បដិសំខាន់ជាងគេគឺស្ដុកកត់ធំកែបាននិយាយថាបរមេស្វរៈជាងមកពីឈឿក្នុងរឿងអន្តរបុរៈនៅនៅបានផ្សេងទៀតរួយបានយើងទៅភ្នំគូលែនជាកន្លែងព្រះអង្គបានប្រពៃពិធីបុណ្យការពីប្រទេសជាសារាចរណ៍នេះចរើឡើងក្នុងឆ្នាំ1052សារាចរទី2គឺ K956 ប្រហែលជាក្នុងរវាងសតវតី10នៅព្រៃវែងសារាចរណ៍នេះក៏បាននិយាយដែរថាបរមេស្វរៈបានជញ្ជួយព្រះបញ្ជាឲ្យមន្ត្រីទីនោះប្រពៃពិធីបុណ្យប្រហែលគ្នានេះដែរ ទោះបីជាវិធីប៉ុននោះមានឈ្មោះខោពីស្តុកក៏ធំក៏ដោយស្រឡាញ់ចុងទី3ទាក់ទងតរកឃើញ2ឬ3ឆ្នាំមុននេះនៅកន្លែងមួយដែលមានឈ្មោះថាសាប់បានៅភីអេ3ប្រទេសថៃស្រឡាញ់ចុងនេះគួរចាប់រំព្រោះមានវិធីព្រោះមានចរិតអំពីវិធីប៉ុនមួយនៅលើភ្នំអភិគិរីដើម្បីការពៀស្រុកខ្ល้ายពីឈ្ងៀប៉ុន្តែព្រោះមាននយោព្រោះមាននយោដោមប្រមេស្វ ara ឬក៏ប្របាត់ជេវរមន្តីទី2នោះទេ លោកសដេសនៅប្រវត្តិទូមួយជំនូនទៀតបានជឿថាចូវៀនៅក្នុងសាធារណចកក៏ធំគឺមានន័យថាកោះឈ្វៀនៅឥណ្ឌូនេស៊ីហើយពួកគេបានបានកើតដូចមិនថែមផ្សេងផ្សេងទៀតអំពីឥណ្ឌូនេស៊ីវិកម្ពុជារុញនេះមានសក្កិជីវសាស្ត្រផ្នែកដោយលោកត្រឹងងារទូជាយ៉ាងណាក៏ដោយឥឡូវនេះប្រវត្តិវិទូជាច្រើនមិនជឿថាចូវៀនៅក្នុងសាធារណចកក៏ធំមានន័យថាឥណ្ឌូនេស៊ីទេហេតុផលមួយគឺនៅសតវតីទី8មជ្ឈមណ្ឌលនយោបាយកណ្ដាលឈ្វៀស្ថិតនៅកណ្ដាលនៃកោះហើយជាហើយឈ្វៀពេលនោះក៏ ខಾಂភពសមុទ្រទីស៊ូម៉ាត្រាក៏ជាតំបន់មួយដែលមានអំណាចភពសមុទ្រខ្លាំងប៉ុន្តែចំណាប់អារម្មណ៍របស់ពួកគេគឺពាណិជ្ជកម្មជាមួយចិនហើយពួកគេគៀមបំងឈ្លានពានកម្ពុជាទីជានេះទៅទៀតវិជ្ជាមន្តរបស់នយោបាយកម្ពុជានៅពេលនោះគឺស្ថិតនៅឆ្នេរពីសមុទ្រគឺនៅសម្បូប្រៃកុកអនាគតតំបន់អង្គរនៅសម្បូសម្បូនៅតំបន់ខេត្តរចេះហើយចំពោះរឿងអេនដូនេស៊ីឈ្លានពានចូលទឹកដីកម្ពុជាយ៉ាងជ្រៅនឹងចាត់ប្រាំមហាសัตว์ដោយដោយលោកស្តេចគិតនោះគឺមិនអាចប្រើឡើងបានដោយគ្នា ព្រះសន្តភតិដំកោះឈ្វៀបានខ្លាជាមជ្ឈមណ្ឌលអំណាចផ្លឹកសមុទ្រហើយក្នុងកម្រិតហេតឈ្វៀពីសតវតី14គេឃើញមានអំណាចអំណាងថាអណាចក្រឈ្វៀនៅម៉ាចាផាហិតបានគ្រប់គ្រងដប់អំណាចនៅអាស៊ីខាងនេះដោយគោកមួយភៀកធំការអង្គនេះគឺជាការប្រដឹកទាំងស្រុងប៉ុន្តែអាចជិះការបង្ខំចំនួនខ្លះអំពីនយោបាយឈ្វៀនៅពេលនោះដែរដូច្នេះនេះដូច្នេះប្រសិនឈ្វៀក្នុងស្រាច្រក K200 234K 950 6នឹងឆ្លាក់ចកバスនឹងសពបាក់មិនមិនមែននេះមិនមែនមានន័យថាឥណ្ឌូនេស៊ីទេនោះតើមានន័យដូចនេះវិញប្រវត្តិវាទូមួយជាមួយនឹងជាលោកខ្លូសគ្រាន់តែនិយាយថាឈឿមិនមែនជាកោះឈឿនៅឥណ្ឌូនេស៊ីនោះទេប៉ុន្តែគាត់ពុំអាចធ្វើការបកស្រាយទៅទៀតបានថាគឺជាទីកន្លែងណាខ្ញុំមានការពន្យល់បកស្រាយ២ផ្សេងគ្នាចំពោះរឿងនេះទី1សារ៉ាសាវ៉ាសសៃជីវិសាសំស្ក្រឹតនឹងក្បាយថាឈឿ មានន័យថាចាំយើងដឹងថាចម្ប៉ាភីខានត្បូងគឺបានទូរង្កាឬក៏បានឌូកាកម្ពុជាមានឆ្លោះជាមួយកម្ពុជាហើយប្រហែលជានយោបាយរបស់ប្រជាជាតិវរមន្ទីទី2ក្នុងកាផាសមជ្ឈមណ្ឌលនយោបាយតិចតិចខាងជើងគឺដើម្បីពិសេសជំនួសជាមួយចម្ប៉ាខាងត្បូងការពន្យល់ទី2គឺអ្នកចារិកស្ដុកក៏ធំបានកត់ទៅលើខ្លួនឆ្នាំទីសំណាក់កោះឈឿនដែលប្រហែលអាចមាននៅសាធារណទី11ហើយបានប្រដិទ្ធរឿងមហារឿងមហាសត្វព្រះអង្គ ការអង្គនដំងធ្វើសកម្មភាពការពារប្រទេសពីការជៀងឆ្លៀនពីរបស់ឈាមនោះទោះបីជានៅសតវតី8ឈាមពុំតល់បង្កកុសថាដល់កម្ពុជាក៏ដោយសាឡាច្រកសបាហាក់ដូចជាគ្រប់គ្រងសំណើថាអ្នកនិពន្ធសាឡាច្រកនីឯសតវតី11បានគិតអំពីស្ថានភាពនៅសតវតី11ព្រោះក្នុងសាឡាច្រកសបាពុំមាននយោបាយថាសុំទោសពុំមាននយោបាយអំពីប្របត្តិជេរប្រមាណទី2ទេគ្មានការពន្យល់បកស្រាយណាមួយខ្លះលើនេះឲ្យបានត្រឹមត្រូវឥតខ្ចោះនោះទេហើយបញ្ហាឈាមក៏ត្រូវបាន ក៏ត្រូវការមានការសិក្សាឆ្លៃឆ្លោតទៅទៀតយ៉ាងហោចណាស់ប្រវត្តិសាស្ត្រអ ইন্দোনে សីយាក្នុងសាសពតិ8និងទី9มันគ្រប់តរគំនិតថាអ ইন্দোনে សីឈ្ងៀបានឈ្លៀងភៀនកម្ពុជានៅក្នុងមានវិបត្តិនយោបាយនៅពេលនោះដែរចំណុចបន្ទាប់បញ្ហាមួយចំនួនអំពីស្ថាបត្យកម្មនៃសាសពតិ10ដល់11សំនុមមួយត្របាក់ទីសតយើងสู่ឡើងថាអំពីឈ្មោះដើមនៃប្រាសាទភិមេណាកាសបាពូនក្នុងតាកាវក្នុងក្នុងឈ្មោះជាភាសាសំស្ក្រឹតដែលមានថាភ្នំមី ហេមាក់ស្រឹងគិរីហេមាក់ស្រង្កេះខាងក្រោមនេះគឺជាការបញ្ចុះមួយចំនួនដែលเคยមាននៅក្នុងការសរសេររបស់លោកស៊ិដិះនិងលោកក្លូសាក់នៅឆ្នាំ1931លោកក្លូសាក់បានសរសេរអំពីឆ្នាំកសាងប្រាសាទបាពួនគាត់បានឲ្យសម្គាល់ថាភ្នំមាសមានប្រទះឃើញនៅក្នុងសាឡាចិរក K278 K255 និង K136 ក៏បាននិយាយទៀតថាប្របាទជ័យវរ្ម័នទី5បានចាប់ផ្តើមស្ថាបនាទីកងផ្ទៃដែលមានឈ្មោះថាចីយន្តរៈនគរ í ដែលមានប្រាសាទតកែវនៅកណ្ដាលដែលពេលនោះត្រូវបានគេហៅថាភ្នំមាសទោះបីជាប្រាសាទនេះស្ថាបនាបង្ហើយដោយប្របាទសូរ្យវរ្ម័នក៏ដោយក៏ប៉ុន្តែក៏បានកត់សម្គាល់ថាប្រាសាទបាពួនដែលស្ថាបនានៅពេលក្រោយដោយប្របាទឧទយាតិរ្ម័នទី2ក៏ត្រូវបានគេហៅថាភ្នំមាសដូចគ្នានេះហើយឈ្មោះនេះនៅលើតែបានតតស្គាល់រហូតដល់សម័យចាកខ្វាន់នៅចុងសតវតីទី13សីពើរបស់លោកសេដេ នៅទំពំ115បាសាសេដ្ឋាប្រាសាទភិមិរអាកាសប្រហែលជាចត្របដំស្ថាបនាដោយប្របាទរីជិនត្របុរម័នក្នុងបញ្ចប់ក្នុងរីបប្របាទសុយោជៈបុរម័នទី1អីឡើងនេះយោងតាមលោក Klaus ប្រាសាទភិមិរអាកាសសាងឡើងលើសំណងចាស់ចាប់ពីសតវតី10ដោយមន្ត្រីម្នាក់របស់ប្របាទយសោបុរម័នក្រៅមកក្នុងរីបប្របាទសុយោជៈបុរម័នកាលនេះគឺជាគ្រឹះជាផ្នែករបស់ត្រង់ទីបញ្ចប់ត្រង់ក៏បានឈ្មោះជុលស្ថាបារណិរបស់ប្រាសាទនេះឡើងវិញដោយចាត់ទុកថាជាប្រាសាទកណ្ដាលរបស់ត្រង់យោងតាម Klaus ប្រាសាទតាកែវគឺជាប្រាសាទបណ្ដាររបស់ព្រះបាទជ័យវរ្ម័នទី5នៅក្នុងទីក្រុងថ្មៃរបស់ព្រះអង្គដែលជាយន្ត្រះអ្នកកិរីហើយប្រាសាទនេះមានឈ្មោះថាហេមៈស្រង្កគិរីក្រៅមកក្នុងរាជប្រាសាទសោជៈវរ្ម័នទី1ប្រាសាទនេះត្រូវបានប្រគល់ឲ្យមន្ត្រីម្នាក់ឈ្មោះយោគីស្វារៈបណ្ឌិតដែលជាមន្ត្រីខាងគុនទោរសិសិរុក្ខោសៈយុស្របថាប្រាសាទបាពួនត្រូវបានស្ថាបនាឡើងក្នុងរាជប្រាសាទឧទយាតិវរ្ម័នហើយយោងតាមលោកជិតក្វាន់ប្រាសាទនេះ ក <chat> el ៏គេហៅថាប្រសាទមាសដែរប៉ុន្តែលោកខលសាក់បានបានលើកឡើងនៅពាក្យសំស្ក្រឹតថាផៃគ្នាឬសារាចរិកណាមួយដែលពាក់ព័ន្ធនឹងឈ្មោះនេះនោះទីសរុបសេចក្តីមកខ្ញុំគិតថាប្រហែលមានប្រសាទច្រើននៅក្នុងសម័យកាលខកខកគ្នាដែលត្រូវក៏បានគេហៅថាភ្នំមាសឬប្រសាទមាសហើយឈ្មោះទាំងអស់នោះมันច្បាស់มันច្បាស់ចាំថាជាឈ្មោះប្រសាទណាមួយឡើយបាទនៅក្នុងចំណុចនេះខ្ញុំសូមបញ្ចប់ត្រឹមនឹងសិនរង់ចាំនៅពេលកៅទៀត តើតုံးជំនុំនឹងជុំថ្មីមួយទៀតដែលនិយាយអំពីសម័យក្រោយរាជប្របាតសុយោវររម្យានទី1នីឥសាទពតិ11និង12បាទសូមអរគុណនិងសូមជម្រាបលា